ការចែករំលែកតាក់ទងពីរបៀបក្នុងការ switch ពី interface new interface បែបនេះមកកាន់ជា classic វិញឬក៏យើងចង់ដូរពី new interface ទៅ classic ឬក៏ពី classic ទៅ new interface ណាជាដំបូងយើងបើកនៅ Facebook របស់យើងជាមុនសិនមកហើយបន្តមកទៀតយើងចុចលើពាក្យថាកន្លែងនេះណាយើងលើហ្នឹងហើយយកពាក្យថា switch to classic Facebook ទេយើងចុចកន្លែងហ្នឹងមកអញ្ចឹងវាឲ្យយើងទៅកាន់ទីតាំងបែបហ្នឹងឯងណាវាបដូរទម្រង់ទៅជា old version វិញហើយបន្តមកទៀតយើងចុចលើបើសិនជាយើងចង់បដូរទៅលក្ខខណ្ឌថ្មីវិញយើងចូលរងកន្លែងហ្នឹងដដែលយកពាក្យថា switch to new Facebook ជាវីដេអូ interface ហ្នឹងទៅជា interface ថ្មីវិញណាអូខេអញ្ចឹងមានតើមានតែប៉ុណ្្នឹងអរគុណច្រើនជម្រាបលា